្រុមជម្រើសជាតិយុវជនអាយុក្រោម19ឆ្នាំកម្ពុជាបានបញ្ចប់ភារកិច្ចប្រកួតជម្រើសពូល G នៃពានរង្វាន់យុវជនជើងឯកអាស៊ី AFC U19 Championship 2020នៅលើទឹកដីរបស់ខ្លួនហើយដែលទទួលបាននៅចំណាត់ថ្នាក់លេខ2នៅក្នុងពូលបន្ទាប់ពីឆ្លងកាត់4ប្រកួតឈ្នះ3និងចាញ់1រកបាន9ពិន្ទុជាមួយនឹងការដណ្ដើមបាននៅកៅអីលេខ2នៅក្នុងពូលនេះបានធ្វើឲ្យក្រុមគោព្រៃជំទង់កម្ពុជានៅតែមានសង្ឃឹមនៅក្នុងការប្រជែងកៅអីជុំផ្ដាច់ព្រាត់ឬវគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់យុវជនអាយុក្រោម19ឆ្នាំប្រចាំទ្វីបអាស៊ីឆ្នាំ2020នៅប្រទេសអ៊ុយប៉េគីស្ថានត្បិតបច្ចុប្បន្នក្រុមអ៊ុយ19កម្ពុជាកំពុងឈរលេខរៀងទី5នៅក្នុងនាមជាក្រុមចំណាត់ថ្នាក់លេខ2ល្អជាងគេប៉ុណ្ណោះយ៉ាងណាមិញក្រុមអ៊ុយ19កម្ពុជាត្រូវរងចាំអត់លទ្ធផលនៃការប្រកួតពូល A បន្ទាប់មកទៅធ្វើការប្រៀបធៀបផលសងពិន្ទុនិងក្របបាល់ចុងក្រោយដើម្បីកាត់សេចក្តីពូលបើក្រុមអ៊ុយ19កម្ពុជារក្សាពិន្ទុនិងក្របបាល់ខ្ពស់ជាងក្រុមលេខ2និងពូល A នោះក្រុមគោព្រៃជំទង់កម្ពុជានឹងបង្កើតនូវកំណត់ត្រាប្រវត្តិសាស្ត្រលើកដំបូងដែលបានឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់យុវជនជើងឯកអាស៊ីនេះគបញ្ជាក់ដែរថាសម្រាប់ការប្រកួតពូល G ដែលកម្ពុជាទទួលបានសិទ្ធធ្វើជាម្ចាស់ផ្ទះគឺបានចាប់ផ្ដើមការប្រកួតពីថ្ងៃទី2ដល់ថ្ងៃទី10វិច្ឆិកាថ្មីថ្មីដែលមាន5ប្រទេសចូលរួមជាលទ្ធផលរបស់ក្រុមអ៊ុយ19កម្ពុជាប្រកួតបាក់ឆាកចាញ់ក្រុមអ៊ុយ19ម៉ាឡេស៊ី4-5បន្ទាប់មកបានយកឈ្នះក្រុមកោះម៉ារីអាណាខាងជើង9-0ឈ្នះក្រុមអ៊ុយ19ថៃ2-1និងឈ្នះក្រុមអ៊ុយ19ប្រ៊ុយណេ3-0ចំពោះការប្រកួតពូល A វិញដែលមាន5ប្រទេសចូលរួមរួមមានម្ចាស់ផ្ទះអូម៉ង់អ៊ីរ៉ាក់ប៉ាឡេស្ទីនគុយវ៉ៃតនិងប៉ាគីស្ថាននឹងចាប់ផ្ដើមការប្រកួតពីថ្ងៃទី22ដល់30ខែវិច្ឆិកាខាងមុខនេះ